Klein-Klein, gell? Was? Klein-Klein, gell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 ? ម៉ែនៅផងអោមកតែឯងពីណាខ្លាញ់ខ្លួនយើងគេមកណាម៉ាំតែងអោមហ៎ហ៎តើតើហ៎ហុំតើហ៎ខ្លាញ់ពោះជាងគេមកណាអមមកគាត់មានអីណាអូនទៅខ្លាញ់ណាញ៉ាមកអរងីអរងីតិចឲ្យគេលើកខ្លាញ់ឯងខ្លាញ់ឯងមកខ្លាញ់ឯងបើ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 ខ្លាញ់ឯងណានេះខ្លាញ់ហើយមុំយកទៅប្រាំងខ្លាញ់ហ្នឹងខ្លាញ់គេមកចាញ់ខ្ញុំរហូតមកចាញ់ខ្ញុំណាខ្ញុំធ្វើខ្ញុំហ្នឹងឈប់ទេអូអញកាន់ណាអើយអើយបាyou
ខ្លាញ់គេណ៎
Ha ha ha.